សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាកបន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទព្រះជាម្ចាស់ជាសន្តិភាពរបស់យើងព្រះគម្ពីរអេពីសូតជំពូក2ខ14គឺព្រះគ្រីស្ទហើយដែលជាសន្តិភាពរបស់យើងព្រះអង្គបានប្រមូលសាសទាំងពីរឲ្យរួមគ្នាមកជាប្រជារាស្ត្រតែមួយក្នុងព្រះកាយរបស់ព្រះអង្គព្រះអង្គបានរំលំជញ្ជាំងដែលបំបាក់បំបែកយើងឲ្យទៅជាបច្ចាមិត្តនឹងគ្នាព្រះគម្ពីរអេពីសូតជំពូក2ខ14ព្រៃមិនអ្នកស្ដាប់ជាទីមេត្រីនៅក្នុងឆ្នាំ1904រូបបដិមាករព្រះគ្រីស្ទធ្វើអំពីទង់ដែងដ៏ធំមួយត្រូវបានសង់ឡើងហើយប្រហោះទ្រង់ត្រូវបានលាតសន្ធឹងទៅកាន់កំពង់ផែនៃទីក្រុង Buenos Aires ដោយមានឈ្មោះថាព្រះគ្រីស្ទនៃជ្រលងភ្នំ Andes Christ of the Andes រូបសំណាក់នេះមានកម្ពស់ប្រហែលជា 4,000 ម៉ែត្រដែលលិចត្រដែតនៅលើតំបន់ទាំងមូលព្រះហស្ថខាងឆ្វេងរបស់ព្រះគ្រីស្ទមានការឈើឆ្កាងហើយព្រះហស្ថខាងស្ដាំរបស់ទ្រង់បានលាតសន្ធឹងក្នុងទម្រង់ជាការផ្ដល់ព្រះពរនៅបាតខាងក្រោមនៃរូបបដិមាករដ៏ធំនេះវិញមានសម្រង់សម្ដីមួយចេញពីសម្បត្តិរបស់លោកពូលទៅកាន់អ្នកក្រុងអេពីសូដែលសរសេរថាទ្រង់ជាសន្តិភាពរបស់យើងដែលបានបង្រួបបង្រួមសាសទាំងពីរឲ្យទៅជាតែមួយតើលោកអ្នកធ្លាប់ដឹងអំពីសាច់រឿងនៅពីក្រោយរូបចម្លាក់ដ៏ធំមហិមានេះដែរឬទេនៅក្នុងឆ្នាំ1899ប្រទេសអាសង់ទីននិងប្រទេសឈីលីកំពុងតែត្រៀមធ្វើសង្គ្រាមនឹងគ្នាទោះបីជាប្រទេសទាំងពីរនេះមិនធ្លាប់មានការប្រឈមមុខដាក់គ្នាដោយអាវុធក៏ដោយប៉ុន្តែចំនួនលើកនេះហាក់ដូចជាកំពុងតែពុះកញ្ជ្រោលខ្លាំងនៅថ្ងៃបុណ្យអ៊ីស្ទ័រក្នុងឆ្នាំ1990វាសល់ពេលតែប៉ុន្មានថ្ងៃឬប៉ុន្មានម៉ោងប៉ុណ្ណោះមុនពេលការបាញ់បោះដំបូងត្រូវបានផ្ទុះឡើងនោះជាពេលមួយដែលលោកមុនស៊ីណូបូណាវិនតានៅទីក្រុងប៊ូណូសអេរីសបានអធិប្បាយមេរៀនមួយពេញដល់ចិត្តឆេះឆួលអំពីថ្ងៃអ៊ីស្ទ័រដើម្បីអំពាវនាវឲ្យមានសន្តិភាពនៅផ្នែកម្ខាងទៀតនៃព្រំដែនគេបានឮសំឡេងខ្ទរហើយគេក៏បានអំពាវនាវចង់បានសន្តិភាពផងដែរបន្តិចម្ដងបន្តិចម្ដងភាគីទាំងសងខាងបានទម្លាក់អាវុធចុះហើយស្នើសុំឲ្យស្ដេចអេដវើដទី7នៃចក្រភពអង់គ្លេសមកធ្វើជាអាជ្ញាកណ្ដាលសម្រាប់ចំនួនរបស់ពួកគេនៅទីចុងបញ្ចប់សិទ្ធិសញ្ញាត្រូវបានចុះហត្ថលេខាហើយកណ្ដុងកំភ្លើងធំដែលតម្រង់ដាក់គ្នាត្រូវបានរំលាយចោលដើម្បីយកទង់ដែងនោះមកចាក់ធ្វើជារូបបដិមាករព្រះគ្រីស្ទនៃជ្រលងភ្នំអាន់ឌីសប្រិមិត្តអ្នកស្ដាប់ជាទីស្រឡាញ់សូមអរទោសឲ្យខ្ញុំផងដែលលើករឿងនេះឡើងប៉ុន្តែខ្ញុំគិតថាដំណោះស្រាយតែមួយគត់សម្រាប់ចំនួនរវាងអ៊ីស្រាអែលនិងប្រទេសជិតខាងអារ៉ាប់របស់គេគឺព្រះអង្គជាម្ចាស់នៃសន្តិភាពដែលលោកអេសាយបានមានប្រសាសន៍កាលពីយូរដោយលោកប្រហោះរបស់ទ្រង់ទៅប៉ះពាល់ភាគីម្ខាងម្ខាងដើម្បីនាំមនុស្សសិទ្ធិសញ្ញាសន្តិភាពវាក៏ដូចគ្នាដែរសម្រាប់អាពាហ៍ពិពាហ៍ដែលមានបញ្ហានិងចំនួនរវាងមនុស្សនៅក្នុងរយៈពេល4ទសវត្សរ៍នៃការធ្វើការជាមួយមនុស្សខ្ញុំបានស្វែងយល់ថាបើមនុស្សពីរនាក់ព្រមមកជុំគ្នាហើយទូសូមព្រះជាម្ចាស់ឲ្យខ្លាយជាអញ្ញាកណ្ដាលនៃចំនួនរបស់គេនៅក្នុងការអធិដ្ឋាននោះទ្រង់នឹងធ្វើកិច្ចការដែលមនុស្សគិតថាមិនអាចកើតឡើងបទគម្ពីរមួយដែលចែងអំពីបហារតីចង់បានសន្តិភាពរបស់ព្រះត្រូវបានរកឃើញនៅក្នុងប្រសាសន៍របស់ចាវាយម្នាក់របស់អ៊ីស្រាអែលបរិសម្នាក់នោះមានឈ្មោះថាកេឌៀនគាត់មានអារម្មណ៍ភ័យខ្លាចថាគាត់នឹងត្រូវស្លាប់ក្រោមដៃនៃពួកខ្មាំងរបស់ទ្រង់
ប៉ុន្តែព្រះជាម្ចាស់បានចាត់ទេវតាមួយអង្គឲ្យនាំដំណឹងល្អមកប្រាប់គាត់ថាអ្នកនឹងមិនស្លាប់ឡើយនៅទីនោះលោកគេឌៀនបានសង់អាសនៈមួយហើយនៅទីនោះត្រូវបានហៅថាយេហូវ៉ាសាឡូមដែលមានន័យថាព្រះជាម្ចាស់ជាសន្តិភាពរបស់យើង5ដងនៅក្នុងព្រះគម្ពីរសញ្ញាថ្មីព្រះដ៏អស្ចារ្យនេះត្រូវបានហៅថាព្រះជាម្ចាស់នៃគ្រប់ទាំងសន្តិភាពលោក AB Simpson បានសរសេរថាសន្តិភាពជាអំណោយដ៏មានតម្លៃបំផុតនៅក្នុងចំណោមអំណោយនិងប្រគុណទាំងអស់មកពីព្រះវិញ្ញាណសន្តិភាពមានតម្លៃយ៉ាងជ្រាលជ្រៅហើយវាជាគេដំណែលមួយដែលព្រះជាម្ចាស់នៃយើងបានបន្សល់ទុកសម្រាប់យើងគាត់មានប្រសាសន៍ថាអំណរប្រហែលជាគួររំភើបប៉ុន្តែសន្តិភាពមានភាពស្ថិតស្ថេរយូរជាងនេះជាសេចក្តីពិតដូច្នេះហើយបានជាលោកពូលបានពណ៌នាសន្តិភាពរបស់ព្រះជាសន្តិភាពមួយដែលហួសពីការយល់ដឹងរបស់យើងទាំងអស់គ្នាជាចុងក្រោយគេដំណើរទៅមួយគត់ដែលព្រះយេស៊ូវបានបន្សល់ទុកដល់មនុស្សមួយក្រុមដែលទ្រង់បានជ្រើសរើសឲ្យដើរជាមួយទ្រង់គឺជាសន្តិភាពឬសេចក្តីសុខសាន្តនៅក្នុងបន្ទប់ជាន់ខាងលើតែប្រមាណម៉ោងមុនពេលទ្រង់ត្រូវបានគេចាប់ខ្លួននៅក្នុងសួនទ្រង់បានមានបន្ទូលថាខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាគឺខ្ញុំឲ្យសេចក្តីសុខសាន្តរបស់ខ្ញុំដល់អ្នករាល់គ្នាហើយដែលខ្ញុំឲ្យនោះមិនដូចជាមនុស្សលោកឲ្យទេកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឬភ័យខ្លាចឡើយព្រះគម្ពីរយូហានជំពូក14ខ27ព្រៃមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាគេមរតករបស់លោកអ្នកផងដែរបើអ្នកព្រមទទួលយកព្រះជាម្ចាស់នៃគ្រប់ទាំងសន្តិភាពជាព្រះម្ចាស់របស់លោកអ្នកព្រមទាំងទទួលយកទ្រង់ឲ្យคลายជាអញ្ញាកណ្ដាលនៃចំនួននិងបញ្ហារបស់អ្នកនិងដោះស្រាយជាមួយកំហឹងនិងការឈឺចាប់របស់អ្នកលោក Thomas Kempis បានអធិដ្ឋានថាសូមទ្រង់ប្រទានឲ្យទូបង្គំរាល់អ្វីៗដែលទូបង្គំអាចប្រាថ្នាចង់បានគឺសម្រាប់នៅក្នុងទ្រង់ហើយនៅក្នុងទ្រង់សូមឲ្យដួងចិត្តរបស់ទូបង្គំមានសេចក្តីសុខសាន្តមែនហើយព្រះអម្ចាស់នោះក៏ជាពាក្យអធិដ្ឋាននៃដួងចិត្តរបស់ខ្ញុំដែរត្បិតជីវិតនេះខ្លីណាស់ដូច្នេះវាមិនឆ្លាតឡើយដែលត្រូវរស់នៅជាមួយចំនួនជាមួយកំហឹងនៅពេលដែលព្រះជាម្ចាស់អាចប្រទាននៅសន្តិភាពឲ្យយើងបាននោះសូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរអេភេសូជំពូក2ពីខ11ដល់ខ22អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org